សួស្តីសំណប់ចិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចង់មកបង្ហាញពីការចាប់ម៉ូដសក់ចេញពីហាង Beauty Store សាខាប៉ោយប៉ែតជាដំបូងយើងធ្វើការកាប់សក់គាត់ជាមុនសិនមកគឺយើងកាប់ជាមួយនឹងម៉ាស៊ីនដុកទ័រ X ប្រចាំហាងរបស់យើងណាសម្រាប់ម៉ាស៊ីននេះដែរគឺមានតម្លៃ$22បើសិនជាបងបងអូនអូនណាដែលគាត់ចង់បានគាត់អាចធ្វើការដាក់កម្មងបានណាបន្ទាប់ពីការកាប់រួចរាល់ហើយយើងធ្វើការចាប់ម៉ូដយកតែម្ដងនឹងហើយយើងសិតសក់គាត់មកចំហៀងអញ្ចឹងមកហើយយើងធ្វើការខ្ទាស់តាគីរបស់យើងណាហ្នឹងហើយខ្ទាស់ឲ្យស្អាតចឹងមកខ្ទាស់ឲ្យជាប់ឲ្យណែនហ្នឹងហើយបន្ទាប់មកទៀតយើងធ្វើការបាញ់ស្ព្រាយកុំឲ្យឃើញកូនសក់អញ្ញាញ៉ៃបន្ទាប់មកទៀតយើងធ្វើការសិតមកខាងទៀតនិងបត់មកខាងទៀតមុនពេលបត់យើងធ្វើការបាញ់ស្ព្រាយសិនមកណាហើយសិតឲ្យរលោងចឹងមកអូខេបត់មកហើយយើងធ្វើការខ្ទាស់តាគីរបន្តទៀតណាខ្ទាស់ឲ្យស្អាតកុំឲ្យចេញតាគីរបស់បងប្អូនហ្នឹងហើយសម្រាប់បងបងអូនអូនដែលគាត់ចង់ចេះម៉ូតសក់ហ្នឹងគាត់អាចមើលវីដេអូនឹងហើយធ្វើតាមបានណាអត់មានអីម្បាអីហ្នឹងហើយរួចរាល់ហើយយើងដាក់ជាមួយនឹងផ្កាបន្តិចមកគឺឃើញស្អាតតែម្ដងណាសម្រាប់ម៉ូតសក់នេះដែរយើងអាចធ្វើឲ្យម៉ាក់ម៉ាក់របស់កូនកឡោះឬក៏វ័យកដាលក៏បានដែរណាអរគុណច្រើនបើសិនជាបងបងអូនអូនដែលគាត់ចង់រៀនមានជំនាញច្បាស់លាស់គាត់អាចអញ្ជើញមកចោះឈ្មោះបានណាអរគុណច្រើន